ដែលជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនដែលកំពុងរស់នៅក្នុងទីក្រុងតូរ៉ន្តូនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធិភាអ្នករាយការណ៍ពិសេសបានធ្វើដំណើរមកដល់ទីក្រុងតូរ៉ន្តូហើយនៅពេលនេះក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បច្ចាវចិកាវត្តតូរ៉ន្តូជឿនដែលដែលព្រះអង្គមកទទួលដល់ស្ថានីយ៍រថយន្តក្រុងហើយនឹងប្រតិជនវីរៈផនផងដែរហើយទន្ទឹមនឹងនោះក៏សូមថ្លែងអំណរគុណប្រធានគណៈកម្មការវត្តតូរ៉ន្តូគឺលោកប្រធានសូហ៊ីងផងដែរដែលបានអនុញ្ញាតឲ្យខ្ញុំមកស្នាក់នៅមួយរយៈពេលខ្លីរួមនឹងបច្ចាវតិកាវត្តហើយនឹងពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់ហើយខ្ញុំមានក្តីរំភើបមែនទែនបន្តិចទៀតនេះនឹងទៅដល់វត្តហើយសង្ឃឹមថាបងប្អូនពុទ្ធបរិស័ទខ្មែរទាំងអស់នឹងមានឱកាសបានជួបគ្នាផ្ដល់ការគាំទ្រហើយនឹងយកចិត្តទុកដាក់ដល់បញ្ហាប្រជាប្រដ្ឋក្រីក្រនិងបញ្ហាប្រទេសជាតិដែលកំពុងតែកើតមានឡើងអញ្ចឹងខ្ញុំសង្ឃឹមយ៉ាងមុតមាំថានឹងបានជួបបងប្អូនចាប់ពីថ្ងៃនេះតទៅហើយខ្ញុំក្រងនឹងទៅកាន់សហគមន៍ខ្មែរក៏ដូចជាវត្តផ្សេងផ្សេងទៀតដែរហ្នឹងគឺដែលស្ថិតនៅក្នុងខេត្តអន្តរយោនេះប្រហែលជាមួយវត្តហ្នឹងគឺមួយសប្តាហ៍ដូច្នេះអាចនឹងមានឱកាសច្រើនជាពិសេសជួបលោកយាយលោកតាពុទ្ធបរិស័ទញាតិញោមចំណោះជើងវត្តនីមួយៗ